ូបរាងថ្មីពីស្រាបៀរកម្ពុជាគុណភាពល្អឥតខ្ចោះចូលរួមអបអរសាទរការផ្លាស់ប្ដូរមុខមាត់ថ្មីនេះជាមួយក្លឹប Manchester City រូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យពិសារលើការទទួលខុសត្រូវ